ពុកម៉ែបងប្អូនទាំងអស់គ្នាដែលចង់បញ្ញាបានពីខ្មែរយើងទៅខាងប្រទេសអូស្ត្រាលីណាបងប្អូនខាងបងផងដែរគឺមានទទួលរបស់ brand copy គ្រប់ប្រភេទទាំងអស់តែម្ដងដូចជាប្រភេទកាបូបនាឡិកាទូរស័ព្ទតុកក្អប់គឺយើងអាចដាក់ទៅប្រទេសអូស្ត្រាលីបានណាបងប្អូនណា brand copy គ្រប់ប្រភេទហើយមួយទីវិញទៀតបងប្អូនអាចផ្ញើជាប្រភេទរបស់គ្រឿងត្រីបន្លាផ្អកម៉ាប្រហុកគ្រឿងទេសរបស់ប្រើប្រាស់គ្រឿង cosmetic សម្លៀកបំពាក់គ្រប់ប្រភេទទាំងអស់តែម្ដងបងប្អូនផ្ញើចាប់ពី21គីឡូឡើងតែ promotion ពិសេសទៅខាងប្រទេសអូស្ត្រាលីអត់ដែលធ្លាប់មានពីមុនមកទេណាជាចំពោះបងប្អូនណាដែលចង់ផ្ញើបានទៅពីខ្មែរយើងទៅកាន់ប្រទេសអូស្ត្រាលីអាចទាក់ទងមកខាងបងប្អូនបានខាងបងប្អូនគឺមាន free workshop មាន free សបកគេជួយបងប្អូនមកស្អាតជូនតែម្ដងអត់មានការគិតលុយអីបន្ថែមទៀតទេជាចំពោះព័ត៌មានលម្អិតបងប្អូនអាចចូល chat បានហើយមួយវិញទៀតចំពោះបងប្អូននៅខាងទីក្រុងភ្នំពេញក៏យើងមានសេវាទៅយកដល់ទីតាំងចំពោះបងប្អូននៅតាមបណ្ដាខេត្តបងប្អូនអាចដាក់តាមក្រុមហ៊ុនប្រដាប់បន្ថែមឬមកជា TNT មកខាងបងប្អូនបានណាបងប្អូនណាហើយបងប្អូនបើភ័យបារម្ភក្នុងការបាត់បង់អីវ៉ាន់ទេកំឡុងពេលយើងដឹកជញ្ជូនគឺយើងមានការធានាជូនម៉ែបងប្អូន100%តែម្ដងករណីបាត់អីវ៉ាន់កំឡុងពេលក្នុងការដឹកជញ្ជូនគឺបងប្អូនធានាសងជូន100%ហើយមួយវិញទៀតគឺយើងមានលេខកូដតាមដានអីវ៉ាន់ជូនពុកម៉ែបងប្អូនអីវ៉ាន់បងប្អូនដល់ព្រមណាគឺយើងអាចមើលតាមលេខកូដនឹងបានណាគឺយើងមានឲ្យធានាសុវត្ថិភាពលើអីវ៉ាន់បងប្អូន100%ជូនតែម្ដងចំពោះព័ត៌មានលម្អិតបងប្អូនអាចចូល chat បានអរគុណច្រើនជម្រាបលា។